ូខេសួស្តីអ្នកនរគ្នាជួបជាមួយខ្ញុំបាទម្ដងទៀតហើយសុខខាងរបស់ខ្ញុំបាទនឹងនៅយើងធ្វើរីអេកបတ်ជំនាញនេះគឺបတ်ជំនាញមួយទៅចេញអញ្ចឹងណាចេញបាយជាបាន2ថ្ងៃនេះហើយនៅក្រុម CG Women បាទនេះចង់ដឹងតែបတ်នេះបတ်ឯងប្រភេទចូលទៅទស្សនាស្ដាប់នៅក្នុងឆានែល CG ទាំងអស់គ្នាទាំងអស់គ្នាគាត់ជិតដឹងហើយថាក្រុម CG នឹងគឺសាហាវប៉ុណ្ណាគូប្រតិកម្មរបស់ខ្ញុំឥឡូវខ្ញុំទៅធ្វើ react មួយបាត់ខ្ញុំឃើញលោតតាំងពី2ថ្ងៃមុនហើយចូលទៅមើលទេឥឡូវខ្ញុំទៅស្ដាប់គូប្រតិកម្មចូលស្ដាប់របស់ខ្ញុំនេះហ្នឹងមុនចូលទៅស្ដាប់នៅការ react ហ្នឹងគូប្រតិកម្មចូល subscribe channel ខ្ញុំម្នាក់មួយផងបាទចុច subscribe ចុច like share ម្នាក់មួយទៅបីខ្ញុំកំពុងចាប់ធ្វើវីដេអូក្រោយចូលខ្ញុំធ្វើវីដេអូអីទៀតគូប្រតិកម្មខាងក្រោមបាទឥឡូវកុំឲ្យខាត់ពេលយើងទៅតាមដានទាំងអស់គ្នាអូខេ let's go ចូលទៅក្នុងកុំព្យូទ័រតើអ្នកទាំងអស់គ្នានេះបត់អានៅ CG Woman បត់ idol យើងបងប្រុសឡាចំណងជើងថាសារវ៉ាន់រីខ្យល់រីមិចសារវ៉ាន់ស្រីខ្យល់រីមិចតាឥឡូវយើង play មកមកអូខេបើយ៉ាចូលឆ្នាំឯងសុបាយអស់តោះតែម្ដងបើមានអ្នកចេះធ្វើរីមិចឲ្យយូបាត់ទៅរីមិចតទៀតគាត់និយាយល្បីហ៎ប៉ុន្តែញាប់ចេះទេហើយការរីអេកហ្នឹងគាត់តែសុបាយសុបាយនាំអ្នកទាំងអស់គ្នាទៅស្ដាប់បាត់ហ្នឹងហើយសុបាយសុបាយទាំងអស់គ្នានេះខ្ញុំដល់សុបាយដល់បែកនេះគ្នាដូចខ្សែកោមានខែពេញលោកខាត់ឲ្យវាចាំងរំលេចដាក់បាត់មួយឲ្យបុកបន្តិចបុកនៅបុកនៅលឺនៅរំលេចឲ្យដល់ជិតជើងដល់លេងសុខសុបាយតាមផ្លូវបើសិនមិនស្គាល់ចាំបងនាំទៅអូខេខេខេអេម្នាក់ស្រីនោះសាក់ក្លេអេនាងរំឡើងដល់ដីអេនាងឡើងរំលុយខកគេបើសិនឃើញនាងលើកដៃស្រែកអេម្នាក់ស្រីនោះសាក់ក្លេអេនាងរំឡើងដល់ដីអេនាងឡើងរំលុយខកគេបើសិនឃើញនាងលើកដៃស្រែកអេស្មៀងខ្យល់សារវ៉ាន់ស្មៀងខ្យល់អាអាអាស្មៀងខ្យល់សារវ៉ាន់ស្មៀងខ្យល់ដល់ដល់ពីសារវ៉ាន់អើតាដល់កន្លែងឡើងខ្ញុំពេចឡើងទាំងអស់គ្នាណាដល់កន្លែងឡើងរីម៉ាច Saravan kan marvein Saravan kan marvein Hey me ai sarun ni bein sai hai khni khni mo mo rom leng CG mo mo rom leng TikTok mo mo rom leng mai jeung net thua khleng Saravan ot pu nyai khni leng dom rong dai chom chern dai chom dam trung hai nang ko phleng ko phleng teh phach lang kra hom nyau khni jeung neak leng som bap phleng ngai ni pun ta bai men song thum ban chu Sarawan, smiling shot.
អល់ស្លៀងខ្យល់សារ៉ាវ៉ាន់ស្លៀងខ្យល់ដល់តាប់មានសារ៉ាវ៉ាន់អើនៅបទចម្រៀងស្រាវ៉ាន់សិខ្យល់រីមិចគឺអស្ចារ្យមែនទែនបងអ្នកទាំងអស់គ្នាចូលចិត្តការរីអេកមួយនេះកុំភ្លេចខមមិនខាងក្រោមម្នាក់មួយបងខមមិនទេអូខេអូខេខ្ញុំចូលទៅមើល channel អ្នកទាំងអស់គ្នាហើយខ្ញុំនឹងសងវិញអ្នកអស់គ្នានេះវីដេអូយើងមានតែប៉ុណ្្នឹងទេបើពេញចិត្តកុំភ្លេចចុច like subscribe ម្នាក់មួយបងអូខេជួបគ្នានៅវីដេអូក្រោយរីអេកក្រោយទៀត bye bye And how cool is not in her She's a